បាទសួស្តី brother នេះគឺជាម៉ាស៊ីនបៀននៅ God កាលពីយូរលង់ណាស់មកហើយដល់ពេលបៀនប៉ុន្មានហើយកន្លះឆ្នាំហ่ะ5 6ខែប្រហែលជាកន្លះឆ្នាំមុន brother ជាមួយ CPU Core i7 ជំនាន់ទី8ទេ RAM G Skill ហើយបន្ទាប់មកគាត់ប្រើ RTX 27ធានា4ឆ្នាំពីក្រុមហ៊ុន Gigabyte ផ្ទាល់តែម្ដង brother ឃើញអត់វិលហ៎បាទនេះគឺជា fan stop នេះ fan stop brother ឃើញ fan stop វាចេញភ្លើងហ្នឹងមិនថាដង្ហើមអត់វិលទេនៅពេលដែលវាវិលនៅពេលដែលក្តៅវាវិលអូតូ brother មិនមែនខូចទេណាអ្នកខ្លះគាត់ឡើងក៏ស្មារខូចបាទម៉ាស៊ីននេះកប់សេរីតែម្ដង brother ជាមួយនឹង case color master មួយនេះ HD 2T និង SD 256 brother កប់សេរីរៀបនៅ God អានេះមានកញ្ចក់មានអីនេះកញ្ចក់វានៅខាងនេះនេះកញ្ចក់វានៅខាងនេះនេះខ្ញុំដោះកញ្ចក់ចេញផ្លាច់បែកនេះឥឡូវគាត់យកមកដើម្បីត្រួតពិនិត្យសុខភាពព្រមទាំងបញ្ចូលហ្គេមបន្ថែមបាទអូខេកប់សេរីតែម្ដងអូខេអ្នកនេះចង់រៀបម៉ាស៊ីនតម្លៃ$1000ជាងអាចមករៀបបានជាមួយ RTX 27មានគ្រប់មានទាំង ASUS MSI នៅ God of PC Game